รุมเพิ่มรุมเพิ่มปีตะดาโคปะช่องผลัดปีตะดาโคสดมวยร้อยพีร้อยปลอดที่ในเทปใดฮ่องกรีหนึ่งแพร่เยี่ยอันเชิญหมกเทศนาเกตในกัมพูชีระยะเป็นบุญไงบาดกาปีประมันนี้คือลูกยานอสอัตเดอร์ปลอดที่ในเทปใดในสาธารณรัฐฮ่องกรีหนึ่งแพร่เยี่ยบาดโชกัวแพร่หักสัตว์ประบาดสำนักแพร่บรมนิตโนรดอมเซฮามุนีព្រះមហាក្សត្រនៃកម្ពុជានិងសម្តេចម៉ែមុនីនាថសីហនុនៅព្រះបរមរាជវាំងប្រធានាធិបតីសហរដ្ឋសាធារណរដ្ឋហុងគ្រីនិងភរិយាអញ្ជើញមកដល់កម្ពុជាកាលពីយប់ម្សិលមិញនេះដើម្បីបំពេញទស្សនកិច្ចផ្លូវរដ្ឋរយៈពេល4ថ្ងៃចាប់ពីថ្ងៃទី27ដល់ថ្ងៃទី30ខែតុលាឆ្នាំ2019តបតាមការអញ្ជើញរបស់ព្រះមហាក្សត្រកម្ពុជាបន្ទាប់ពីចូលគាល់ព្រះមហាក្សត្រហើយនោះការពិព្រឹកមិញគឺលោកប្រធានាធិបតីនិងភរិយាក៏បានអញ្ជើញទៅបំពាក់កម្រងផ្កានៅវិមានឯករាជ្យនិងគោរពវិញ្ញាណក្ខន្ធព្រះបរមរតនកោដ្ឋព្រះមហាវីរៈក្សត្រកម្ពុជាផងដែរលោកប្រធានាធិបតីហុងគ្រីក៏នឹងជួបពិភាក្សាការងារជាមួយសម្តេចតេជោនាយករដ្ឋមន្ត្រីនៃកម្ពុជានៅរុស្ស៊ីនេះតែម្ដងដែលនៅក្នុងជំនួបនោះគឺកិច្ចសហប្រតិបត្តិការទ្វេភាគីលើវិស័យជាច្រើនរួមទាំងបញ្ហាតំបន់និងអន្តរជាតិដែលជាការយកចិត្តទុកដាក់រួមនិងត្រូវលើកយកមកពិភាក្សាផងក្រៅពីនោះលោកប្រធានាធិបតីនៅភរិយានឹងអញ្ជើញទៅទស្សនាប្រាសាទនានានៅក្នុងឧទ្យានអង្គរនិងកន្លែងសំខាន់ៗមួយចំនួនទៀតនៅឯខេត្តសៀមរាបបើតាមការឲ្យដឹងពីក្រសួងការបរទេសបានបញ្ជាក់ថាទស្សនកិច្ចជាផ្លូវរដ្ឋលើកដំបូងមកកាន់កម្ពុជារបស់លោក Janos Adder គឺនឹងក្លាយជាព្រឹត្តិការណ៍ដ៏សំខាន់មួយនៃទំនាក់ទំនងទ្វេភាគីកម្ពុជាហុងគ្រីនិងរួមចំណែកយ៉ាងសំខាន់ដល់ការពង្រឹងបន្ថែមទៀតនៅចំណងមិត្តភាពនិងសាមគ្គីភាពក៏ដូចជាបង្កើននូវវិសាលភាពនិងជំរឿននៃកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរបាទសូមជម្រាបអរលោកលោកស្រីផងដែរថាការពីអំឡុងទស្សនកិច្ចនៅឯប្រទេសបាទហុងគ្រីនោះគឺថ្ងៃទី15ខែតុលាឆ្នាំ2019ដែលសម្ដេចតេជោលោកក៏បានចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារជាមួយនឹងប្រធានរដ្ឋរៃហុងគ្រីរូបនេះដែរដែលក្នុងជំនួបនោះគឺសម្ដេចតេជោបានបញ្ជាក់ពីកិច្ចសហប្រតិបត្តិការទ្វេភាគីរវាងកម្ពុជានិងហុងគ្រីដែលសម្ដេចក៏បានថ្លែងនូវអំណរគុណទៅដល់ប្រធានរដ្ឋាភិបាលហុងគ្រីហើយរងចាំទទួលស្វាគមន៍លោកប្រធានរដ្ឋាភិបាលយ៉ាងកក់ក្ដៅជាទីបំផុតនៅពេលនេះតែម្ដងនៅពេលដែលលោកប្រធានរដ្ឋាភិបាលអញ្ជើញមកទស្សនកិច្ចជាផ្លូវរដ្ឋមកដល់កម្ពុជា